គ្នាបាទហើយក៏សូមស្វាគមន៍ចូលមកកាន់ Channel ខ្ញុំបាទថ្ងៃនេះដែរខ្ញុំមានបទបង្ហាញខ្លះៗដើម្បីចែកចំណេញជូនបងប្អូនដឹងអំពីរបៀបបញ្ចូលទឹកប្រាក់ទៅក្នុងប្រព័ន្ធទូរស័ព្ទចល័ត Cellcard បាទអញ្ចឹងបទបង្ហាញរបស់ខ្ញុំនេះគឺបងប្អូនខ្លះគាត់បានចេះបានយល់ហើយបងប្អូនខ្លះគាត់មិនទាន់បានចេះបានយល់បាទតែបងប្អូនគាត់ទើបតែចាប់ផ្ដើមនៃការប្រើទូរស័ព្ទចល័ត Cellcard SIM ហ្នឹងបាទសំទោសគឺ SIM Cellcard ហ្នឹង012យើងហ្នឹងបាទអញ្ចឹងរបៀបបញ្ចូលទឹកប្រាក់ទៅក្នុងប្រព័ន្ធ Cellcard យើងហ្នឹងបាទអញ្ចឹងដំបូងគឺបងប្អូនចុចទៅលើកន្លែងនេះមកសញ្ញាទូរស័ព្ទនេះកន្លែងដុយលើនេះមកបាទអញ្ចឹងបងប្អូនធ្វើការមុននឹងបងប្អូនធ្វើការបញ្ចូលលេខកូដទាំងអស់14ខ្ទង់ទៅក្នុងតារាងនេះហើយអញ្ចឹងក៏សូមឲ្យបងប្អូនកុសកាតរួចហើយបងប្អូនចុចសញ្ញាផ្កាយបន្ទាប់ទៀត123ផ្កាយបន្ទាប់ទៀតបងប្អូនទៅចូលលេខកូដរបស់បងប្អូនបានកុសក្នុងកាតហ្នឹងលេខទាំង14ខ្ទង់ហ្នឹងខ្ញុំចុចនេះកាតរបស់ខ្ញុំ28 ត្រង់ជ្រូកបាទអញ្ចឹងមុននឹងបងប្អូនធ្វើការចុចបញ្ជូននៅលេខកូដដែលបងប្អូនបានបញ្ចូលនៅក្នុងនេះហើយអញ្ចឹងក៏សូមឲ្យបងប្អូននោះពិនិត្យមើលម្ដងទៀតបាទក្រែងលោវាខុសពេលយើងបញ្ចូលទៅវាអាចនៅបាត់បង់ទឹកប្រាក់របស់យើងគឺអាចឲ្យយើងខាតកាតមួយរៀលអីចឹងបងប្អូនគឺសំខាន់ដែរនឹងអញ្ចឹងបងប្អូនទៀងវាម្ដងទៀតទៅគឺផ្កាយ123ផ្កាយបងប្អូនផ្ទៀងដែលបងប្អូនបានកុសលេខកុសកាតរួចហើយបងប្អូនផ្ទៀងលេខហ្នឹងទៅគ្រប់14ខ្ទង់បាទខ្ញុំនេះខ្ញុំ28ខ្ញុំទៀងមកទៀត23 25 14 63 34 24អញ្ចឹងបងប្អូនរាប់មើលចាប់ពីកន្លែងផ្កាយកន្លែងនេះគឺយើងកាត់ទេកន្លែងនេះគឺផ្កាយ23ផ្កាយនេះយើងចាប់រាប់ពី28ទៅតើវាគ្រប់14ខ្ទង់នៅអញ្ចឹងរាប់1 2 3 4 5 6 7 8 9 10 11 12 13 14បាទអញ្ចឹងដល់ពេលបងប្អូនចុចចូលក្នុងនេះត្រឹមត្រូវហើយបងប្អូនចុចបញ្ជូនតែម្ដងទៅបាទនេះបងប្អូនចុចបញ្ជូនបាទនេះគឺបាន1រៀលបាទ1រៀលហើយបាទអញ្ចឹងបងប្អូនចុចអូខេនេះមកអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនៅរបៀបមួយទៀតដែលបងប្អូនបានបញ្ចូលទឹកប្រាក់ចូលក្នុងគណនីSIM Cellcard បងប្អូនហើយអញ្ចឹងបងប្អូនចង់លេងអ៊ីនធឺណិតអីបងប្អូនឲ្យបានយូរអីគឺបាននៅ2អាទិត្យបាទបងប្អូនធ្វើការដូរលុយទៅអញ្ចឹងបងប្អូនចុចតាមខ្ញុំមកខ្ញុំធ្វើការដូរលុយដើម្បីលេងអ៊ីនធឺណិតឲ្យបានយូរអញ្ចឹងកន្លះខែអញ្ចឹងបងប្អូនចុចត្រង់ជួបតាមខ្ញុំមកបងប្អូនដែលត្រូវមាន SIM ថ្មីដើម្បីបញ្ចូលកាតហ្នឹងខ្ញុំចុចត្រង់ជួប169ត្រង់ជួបដែលបងប្អូនចូលកាត1រៀលគឺដាក់បងប្អូនដាក់100ចេះមក100តទៀតត្រង់ជ្រូកបន្ទាប់ទៀត77 28 40រួចហើយបងប្អូនចុចបន្ទាប់គឺត្រង់ជ្រូកឲ្យបងប្អូនបញ្ជូនបាទបងប្អូនចុចបញ្ជូនមករងចាំសារក្រុមហ៊ុនផ្ញើមកតើការដូរលុយរបស់យើងហ្នឹងត្រឹមត្រូវទេ
បានត្រឹមត្រូវអត់បាទអញ្ចឹងយើងចាំនេះបាទនេះមកហើយទៀតបាទ Cellcard នេះបងប្អូនចុចពីលើនេះដើម្បីមើលសារបាទនេះមើលសារវាទៅបាទអញ្ចឹងនេះបាទបងប្អូននៅខាងក្រោមគេនេះបងប្អូននៅខាងក្រោមគេនេះគឺបានន័យថាយើងដូរទឹកប្រាក់របស់យើងចំនួន$1ហ្នឹងវាស្មើនឹង$100អញ្ចឹងយើងដូរ$1បាន$100សម្រាប់ដល់យើងនេះយើងឆែករបៀបឆែកទឹកប្រាក់របស់យើងទៀតបាទអញ្ចឹងរបៀបឆែកទឹកប្រាក់របស់យើងបាទអញ្ចឹងបងប្អូនចុចរបៀបឆែកទឹកប្រាក់បាទសូមចុចដល់សិនរបៀបឆែកទឹកប្រាក់គឺរបៀបឆែកទឹកប្រាក់របស់យើងហ្នឹងគឺត្រង់ជ្រូក8 23ត្រង់ជ្រូកបាទបងប្អូនចុចបញ្ជូនហើយសំទោសបងប្អូនសំទោសបាទមិនហ្នឹងបងប្អូន cancel ចូលខ្ញុំច្រឡំទេបងប្អូនសំទោសបងប្អូនចុចនេះមិនហ្នឹងខ្ញុំច្រឡំទេបងប្អូនសូមអភ័យទោសបងប្អូនចុចចេះវិញផ្កាយសំទោសត្រង់ជ្រូក8 23ត្រង់ជ្រូកបាទអញ្ចឹងបងប្អូនចុចបញ្ជូនទៅនឹងឃើញទឹកប្រាក់ដែលបងប្អូនសំទោសនេះដែលបងប្អូនបាទអញ្ចឹងខ្ញុំប្រអប់វិធីសាស្ត្រមួយទៀតដែលខ្ញុំបាទអញ្ចឹងមានន័យថានេះបងប្អូននេះគឺគេប្រាប់ឲ្យនេះនៅខាងលើនេះបានន័យថាទឹកប្រាក់ដែលយើងបញ្ចូលហ្នឹងបានន័យថាវានៅសល់តែកតុយហ្នឹងដែលយើងប៊ីឡាញរបស់យើងហ្នឹងបានន័យថាយើងដូរអស់ហើយវានៅសល់តែ45ដែលយើងសល់ហ្នឹងបាទដែលយើងសល់ហ្នឹងគឺនៅ45ហ្នឹងបាទអញ្ចឹងបានន័យថាការដូរលុយហ្នឹងបងប្អូនចុចដូចខ្ញុំទៅដែលខ្ញុំធ្វើការបត់បង្ហាញនឹងខាងមុខហ្នឹងរបៀបបញ្ចូលទឹកប្រាក់ទៅក្នុងប្រព័ន្ធទូរស័ព្ទចល័ត Cellcard ហ្នឹងគឺ SIM Cellcard ហ្នឹងបាទហើយរបៀបដូរលុយមិញហ្នឹងបងប្អូនធ្វើការមើលមួយដែលខ្ញុំធ្វើបទបង្ហាញហ្នឹងហើយនឹងរបៀបបញ្ឆែកមើលទឹកប្រាក់របស់យើងហ្នឹងបាទអញ្ចឹងបទបង្ហាញរបស់ខ្ញុំនេះគឺមានខ្លីទេបាទអញ្ចឹងក៏សូមឲ្យបងប្អូនមុននឹងចុចបិទជួយចុច like share ចុច subscribe ចុចរូបកណ្ដឹងដើម្បីបានវីដេអូបន្តបាទដើម្បីខ្ញុំមានទឹកចិត្តធ្វើវីដេអូបន្តទៀតអញ្ចឹងក៏សូមឲ្យបងប្អូនជួយ like បាទក៏សូមឲ្យបងប្អូនជួយ subscribe នេះមួយផងបាទក៏សូមអរគុណសូមជម្រាបលា